OK ហ្នឹងហើយសួស្តីអ្នកគ្នាថ្ងៃនេះផងដែរជួបជាមួយខ្ញុំបាទលីហូ YT ចឹងវីដេអូនេះផងដែរដូចគ្នាយើងឃើញនៅលើ title ក៏ដូច thumbnail ហើយគឺខ្ញុំនឹងមកធ្វើការប្រាប់គ្នាយើងពី event ដែលត្រៀមចេញនៅយប់នេះក៏ដូចជា event ដែលត្រៀមចេញនៅថ្ងៃផ្សេងៗផងដែរចឹងបើសិនតែគ្នាយើងអ្នកដែលចង់ដឹងថា event ចេញនៅថ្ងៃណាខ្លះគ្នាយើងកុំភ្លេចមើលវីដេអូនេះដល់ចប់ទាំងគ្នាហើយបើគ្នាយើងមើលដល់ចប់ហើយគ្នាយើងពេញចិត្តកុំភ្លេចជួយចុច subscribe ហើយបើរូបកណ្ដឹងផងដើម្បីផ្ដល់ជាកម្លាំងចិត្តឲ្យខ្ញុំធ្វើជាវីដេអូថ្មីថ្មីៗចែកជូនគ្នាយើងមើលបន្តបន្តទៀតហ្នឹងហើយ OK តោះឥឡូវកុំឲ្យខាតពេល review ខ្ញុំចូលទៅប្រាប់គ្នាយើងតែម្ដងទៅហ្នឹងហើយអញ្ចឹង event ទី1ដែលខ្ញុំចង់មើល review ប្រាប់គ្នាយើងគឺជា event style រាំជា team មួយនេះតែម្ដងគ្នាយើងអញ្ចឹង event មួយនេះផងដែរគឺគេនឹងធ្វើការទម្លាក់មកក្នុង server របស់យើងគឺនៅយប់នេះម៉ោង3តែម្ដងអញ្ចឹងគ្នាយើងអាចមើលបាន style មួយហ្នឹងគឺថាលយមែនតើ style មួយនេះផងដែរគឺយើងអាចដាក់បានជាលក្ខណៈ team ណាគ្នាយើងបើសិនជាយើងលេង solo គឺលេងគឺយើងដាក់ style អត់បានទេនៅពេលដែលគ្នាយើងលេងជាលក្ខណៈ team គ្នាយើងដាក់ style ហ្នឹងទៅគឺគ្នាដែលលេងជាមួយយើងហ្នឹងគឺគេនៅឈរពីក្រោយយើងគោះស្គរហើយយើងជាម្ចាស់ emote ហ្នឹងគឺយើងផ្លុំស្រឡៃគ្នាយើងអាហ្នឹងគេហៅស្រឡៃអញ្ចឹងគ្នាយើងខ្ញុំអត់សូវដឹងដែរអញ្ចឹងគ្នាយើងដែលដឹងកុំភ្លេច comment ប្រាប់នៅខាងក្រោមផងហ្នឹងហើយអញ្ចឹងយប់ហ្នឹងម៉ោង3គឺវានឹងធ្វើការទម្លាក់មកហើយគ្នាយើងត្រៀមតែពេជ្រត្រៀមតែមីត្រៀមតែសៀងឲ្យហើយទៅហើយនៅពេលដែលវាចេញមកហ្នឹងខ្ញុំអត់ដឹងថាវាចេញមកជាលក្ខណៈទូងវិលរបៀបណាទេគ្នាយើងហ្នឹងហើយអញ្ចឹងយើងមានតែរងចាំមើលស្អែកទាំងអស់គ្នាថាតើវាចេញជាលក្ខណៈទូងវិលរបៀបណាបើសិនតែខ្ញុំស្មានអត់ខុសទេគឺវាចេញជាលក្ខណៈទូងវិល8ជុំដែលគេឲ្យយើងបិទសងខាងពីរគ្នាយើងហ្នឹងហើយហើយរួចគេឲ្យយើងពវល់ដំបង9ពេជ្រហ្នឹងហើយខ្ញុំគិតថាវាចេញជាលក្ខណៈទម្រង់ពវល់បែបហ្នឹង OK អញ្ចឹងតោះឥឡូវយើងទៅមើល event ជាបន្តទៀតហ្នឹងហើយហើយនេះគឺជា style final shot ដែលវាត្រៀមចេញនៅក្នុង server របស់យើងហ្នឹងគឺនៅថ្ងៃទី28ហ្នឹងហើយគ្នាយើងអញ្ចឹងគ្នាយើងត្រៀមពេជ្រត្រៀមអីហើយនៅគ្នាយើងអាចមើលបាន style final shot នេះគឺថាលយមែនទែនហើយ style ហ្នឹងគ្នាយើងតែងតែនិយមហៅថា style បាញ់ដាច់ team គ្នាយើងអញ្ចឹងនៅពេលដែលគ្នាយើងបាញ់គេដាច់ team ទៅគឺថា load អាសត្វហ្នឹងមកគឺថាអូយលយកប់ស្រីមែនតើហើយគ្នាយើងពេញចិត្ត event ហ្នឹងប្រហែលភាគរយដែរគ្នាយើងកុំភ្លេច comment ប្រាប់នៅខាងក្រោមផងអញ្ចឹងថ្ងៃទី28ខែ6ហ្នឹងគឺវានឹងធ្វើការទម្លាក់មកក្នុង server យើងនៅក្នុងទួងវិល8ជុំបែបនេះតែម្ដងគ្នាយើងអញ្ចឹងគ្នាយើងត្រៀមលុយត្រៀមមីត្រៀមសៀងឲ្យទៅណាគឺថា event ចេញខែនេះចេញចេញម៉ែឪក៏ចេញឲ្យគ្នាយើងអញ្ចឹងការ review style មួយហ្នឹងក៏មានតែប៉ុណ្្នឹងឯងគ្នាយើងតោះឥឡូវយើងទៅមើល event ជាបន្តបន្តទៀតហ្នឹងហើយហើយនេះគឺជា style MVP ចេញថ្មីដែលគ្នាយើងទន្ទឹងរង់ចាំយូរហើយមែនទេហ្នឹងហើយអញ្ចឹង style នេះផងដែរគឺត្រៀមចេញនៅក្នុង server របស់យើងគឺក្នុងពេលឆាប់ឆាប់នេះហើយអញ្ចឹងគ្នាយើងអាចមើលបាន style មួយនេះគឺថាស្អាតមែនតើណាគ្នាយើងចាំមើលនេះនៅពេលដែលយើងចេញ style MVP អត់ចុចលើ profile ចេញ style MVP នឹងមកអូយជាតិណាស់គ្នាយើងអើយអានេះលក្ខណៈថាឈុតសាមរ៉ៃរបស់ជប៉ុនណាគ្នាយើងស្អាតមែនតើណាគ្នាយើងគ្នាយើងម្នាក់គ្នាយើង rate ឲ្យប្រហែលលើប្រហែលដែរបើខ្ញុំ rate ឲ្យ10លើ10តែម្ដងដោយសារ style នេះវាស្អាតខ្លាំងមែនតើនេះយើងនិយាយរួមអត់មានកន្លែងតោះប្រយគឺថាពេញចិត្តស្ដោកតែម្ដងគ្នាយើងអញ្ចឹងក្នុងពេលឆាប់ឆាប់ហ្នឹងគឺវានឹងធ្វើការទប់លាក់មកក្នុង server ខ្មែររបស់យើងឲ្យគ្នាយើងចាប់ទាំងអស់គ្នាហើយអញ្ចឹងគ្នាយើងរងចាំសិនទៅណាមិនយូរមិនឆាប់ឲ្យគ្នាយើងគឺវានឹងធ្វើការទម្លាក់មកហើយអញ្ចឹងការ review event មួយហ្នឹងក៏មានតែប៉ុណ្្នឹងដែរតោះឥឡូវយើងទៅមើល event ជាបន្តទៀតហ្នឹងហើយហើយចុងក្រោយគេហ្នឹងគឺជា event គុជ Magic Cube មួយនេះឯងគ្នាយើងអញ្ចឹងគុជ Magic Cube នេះគឺគេនឹងធ្វើការ free ឲ្យយើង100%តែម្ដងគឺគេមិនមែន free ជាលក្ខណៈដុំធំអញ្ចឹងទេគ្នាយើងគឺគេ free ជាលក្ខណៈកតិចឲ្យយើងយកទៅផ្ដុំដើម្បីយកគុជ Magic Cube នឹងមកដុំអញ្ចឹងដើម្បីទទួលបានគុជ Magic Cube មកដុំហ្នឹងគឺយើងមានកតិចគុជ Magic Cube ចំនួន100ទេគ្នាយើងគឺវាចេញជាលក្ខណៈទម្រង់បែបនេះឲ្យយើងលេងយកណាហ្នឹងហើយអញ្ចឹងគ្នាយើងត្រៀមលេងយកទាំងអស់គ្នាគឺថាចេញមកក្នុងពេលឆាប់ឆាប់នេះហើយអញ្ចឹងគ្នាយើងឲ្យមើលបានទម្រង់លេងយកគឺអត់មានវិបាកទេគឺថាស្រួលស្រួលទេអញ្ចឹងគ្នាយើងបើចង់ដឹងពីរបៀបលេងយកគ្នាយើងកុំភ្លេច Subscribe Channel ខ្ញុំមកហើយទៅហើយបើករូបបណ្ដឹងផងនៅពេលដែលគុជ Magic Cube នេះគេចេញមកគេឲ្យលេងយករបៀបណាគឺខ្ញុំធ្វើការចេញវីដេអូប្រាប់គ្នាយើងតែម្ដងអញ្ចឹងគ្នាយើងឲ្យមើលបានគុជ Magic Cube នេះគឺថាសំខាន់ណាស់ណាគ្នាយើងឥឡូវនេះក្នុងគុជ Magic Cube ហ្នឹងគឺគេនឹងធ្វើការឲ្យយើងផ្លាស់ប្ដូរ Sky Wing ថ្មីអត់ច្រឡំ Sky Wing អាហ្នឹង Sky style ចូលមើល profile គ្នាយើងគឺថាលយមែនទេ style មួយហ្នឹងណាគឺជា style ស្ត្រីចាស់ដែរគ្នាយើងអញ្ចឹងគ្នាយើងសំគុជ Magic Cube ឲ្យបានពីរដុំទៅទៅដូរយក style ហ្នឹងគឺថាជាតិតែម្ដងមិនបាច់ហត់ពុកលុយគ្នាយើងគឺថា free free តែម្ដងណាអញ្ចឹងការ review event ទាំងអស់ហ្នឹងក៏មានតែប៉ុណ្្នឹងឯងហៀងជាចុងក្រោយបើគ្នាយើងពេញចិត្តនៅវីដេអូនេះគ្នាយើងកុំភ្លេចជួយចុច like ក៏ដូចជាចុច subscribe ផងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីហើយកុំភ្លេចចុចបើករូបកណ្ដឹងផងដើម្បីតាមដាននៅវីដេអូ event ថ្មីថ្មីបន្តបន្តទៀតហ្នឹងហើយក៏ដូចជាផ្ដល់កម្លាំងចិត្តឲ្យខ្ញុំផងដែរអញ្ចឹង bye bye អ្នកគ្នាជួបគ្នាវីដេអូក្រោយ bye bye.